បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានកូរ៉ូឡាស៊េរីឆ្នាំ 94 បាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាប្រភេទឡានដែលទឹកថ្នាំគឺនៅស្អាតបាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ PS 0403បាទទឹកថ្នាំនៅស្អាតមែនតើបាទជាមួយនឹងចង្គៀងពិលគឺនៅថ្មីភ្លឺថ្លាល្អមែនតើបាទជាមួយនឹងចង្គៀងពិលហើយជាមួយនឹងទឹកថ្នាំគឺនៅស៊ីនចូលកែ 6 ยันនៅថ្មីស្អាតមែនតើបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងពណ៌មានឡានល្អៗតម្លៃក្រោម នៅថ្មីស្អាតមែនតើបាទជាមួយនឹងសបកយ៉ាងថ្មីទឹកថ្នាំគឺនៅស្អាតមួយជុំបាទអត់មានខ្វះចំណុចណាទេបាទហើយជាមួយនឹងឡាននេះពុកម៉ែបងប្អូនបានឃើញហើយបាទជាប្រភេទឡាននៅថ្មីស្អាតបាទជាមួយនឹងការរៀបចំតុបតែងបាទទាំងផ្នែកខាងក្នុងខាងក្រៅបាទជាមួយនឹងឡាននេះមានឯកសារគ្រប់បាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនថែមទៀតជូនពុកម៉ែបងប្អូនបាទ បាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតបាទអត់មានស្លេកស្លោកឬក៏បាក់បែកខូចខាតចំណុចណាទេបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅស្អាតមួយជុំតែម្ដងបាទជាមួយនឹងផ្នែកថ្នាំខាងមុខបាទជាមួយនឹងទឹកថ្នាំគឺនៅស៊ីនបាទអត់មានប៉ះពាល់ខូចខាតទេបាទហើយជាមួយនឹងលេខថ្នាំបាទហើយជាមួយនឹងពណ៌សម្បល់ម៉ាស៊ីនអត់មានសើមអត់មានហើយបាទជាមួយនឹងសាច់ដែកអត់ម
ចំណុចនៃការថតបង្ហាញជូនពុកម៉ែបងប្អូនដែលបានឃើញហើយពិសេសជាមួយនឹងប្រភេទឡានតូយតាកូឡានេះគឺវាប្រភេទធន់នឹងការប្រើប្រាស់ហើយជាប្រភេទឡានដែលស៊ីសាំងតិចបាទມັນងាយខូចມັນងាយមានបញ្ហារកការប្រើប្រាស់ទេបាទជាមួយនឹងអាគុយគឺនៅថ្មីបាទបងប្អូនបាទជាមួយនឹងអាគុយគឺនៅកម្លាំងខ្លាំងបាទនៅថ្មីស្អាតមែនតើហើយជាមួយនឹងក្លុកលៀសសឹកដែកបាទពណ៌សម្បុរម៉ាស៊ីននេះបាទម៉ែបងប្អូនបានឃើញហើយអត់មានសើមអត់មានហើយបាទ
dân mơ chúng mình đang hàng nồng ọt nía và chúng mình đang sạch tròn chén và ọt miếng sạch sọ đưa các bạn bay khôi khát chúng mình nào thế và cứ nó thay sạch mình tên và ọt sạch sọ ọt bạn bay ọt khôi khát và hai chúng mình đang sạch tròn tạp lố và ọt miếng sạch sọ đưa các bạn bay và chúng mình đang ca lên tập tay và chúng mình đang sọm chụp cốt đôi chỉ sạch và chúng mình đang lọc cái liên sạch cho cứng cho bà cứ nó sạch bà ăn miếng khôi khát thế bà thấy chúng mình nó khứng chó cứ nó sạch đúng không bà cứ xem chúng mình nó sẽ cho tạp lố bà mình sẽ slot mình bạn bay mình khôi khát bà nó thay sạch tạp lố bà chúng mình cài tiếp trong tập tay rồi rồi mặc lê hay chúng mình nó sẽ cho chèn thuyết bà cứ nó em tạp lố bà chúng mình nó sẽ cho chèn thuyết bà chúng mình nó sẽ phục thay đôi chỉ sạch tạp lố bà chúng mình nó sẽ phục thay bà chẳng mục tiền cõi bà cứ nó thay sạch tạp lố bà mai phốn và ớt miên to chúng mình nào thế và sản phẩm của mình không phôn phụ lục miên ống và nội dung nâng tam đan nâng ca pra chỉ mùi nâng phật lan đấy và anh mong mơ nâng phật tẹt to rước của ai khó sản xuất bàn tam giải lên chú sắp như bạn và được cả bằng hai phục mai mong phôn phụ lục miên mang khơi hói và cứ nó thâm mây sát phục lan tam đồ và dương mơ phật này hàng còi cái đôi kia mà chỉ mùi nâng phật này còi ba sạch tròn chiang đấy
ខ្ញុំបាទនៅថ្មីស្អាតមែនទែនបាទចឹងសម្រាប់ព័ត៌មានបន្ថែមឬក៏ពុកម៉ែបងប្អូនមានចំណងពាក់ព័ន្ធជាមួយឡានអាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលគាំទ្រនិងតាមដានតាមបណ្ដាញសង្គម YouTube តាមរយៈឆានែលខ្ញុំបាទសុខហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទ